េមិនស្គាល់ហាង Fast Food Texas Chicken មកស្គាល់ទេថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាស្គាល់ទាំងអស់គ្នាមែនណា Texas Chicken ណាគេល្បីមុនទៅលើ Burger ហើយនិងទឹកមិនបងនឹងចង់បានសាករសជាតិនៅ Texas Chicken ទេអាចកុំឲ្យឡើយនេះបានតាំងគេមាន Promotion នៅលើ App Now នៅ Combo Set ហ្នឹងតម្លៃ2រៀលក្លាយអ្នកទាំងអស់គ្នាទទួលបានដល់3មុខក៏ចែកគេនឹងផងដែរមានច្រើនមុខច្រើនម៉ាកអ្នកទាំងអស់គ្នាអាចជ្រើសរើសបានឈុតដែរនៅក្នុងដែរខ្ញុំផងដែរអ្នកទាំងអស់គ្នាគេមកជាមួយនឹង Burger 1ធំមួយហើយនឹងកូកាមួយហ្នឹងហើយតាពីរៀលក្លាហេហើយអ្នកទាំងអស់គ្នាអាចមើលបានក៏គេអត់មានកបិតកបិតទេអ្នកទាំងអស់គ្នាឡើង fluffy ខាងណាសាច់មាត់នៅក្នុងហ្នឹងហើយឡើង juicy ទៀតហើយមិនដាក់ទឹកជ្រលក់ក៏មានរសជាតិឆ្ងាញ់ដែរមាត់នេះវិញអ្នកទាំងអស់គ្នាអាចមើលបានមកដល់នេះហើយហ្នឹងណានៅស្រួយឆ្ងាញ់ទៀតមែនតាពីរៀលក្លាហាបានរបស់ឆ្ងាញ់ហើយគុណភាពទៀតហូណាបានតែមកបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ស្គាល់ឬអត់ទាន់បានសាករសជាតិទេអាចកុំសាកញ៉ាំឥឡូវហ្នឹងបានណាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំចាក់ឲ្យថ្មីថ្មី complete comment នៅខាងក្រោមFast Food Texas Chicken ស្គាល់ទេថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាស្គាល់ទាំងអស់គ្នាមែនណា Texas Chicken ណាគេល្បីមុនទៅលើ Burger ហើយនិងទឹកមិនបងនឹងចង់បានសាករសជាតិនៅ Texas Chicken ទេអាចកុំឲ្យឡើយនេះបានតាំងគេមាន Promotion នៅលើ App Now Combo Set ហ្នឹងតម្លៃ2រៀលក្លាយអ្នកទាំងអស់គ្នាទទួលបានដល់3មុខក៏ចែកគេនឹងផងដែរមានច្រើនមុខច្រើនម៉ាកអ្នកទាំងអស់គ្នាអាចជ្រើសរើសបានឈុតដែរនៅក្នុងដែរខ្ញុំផងដែរអ្នកទាំងអស់គ្នាគេមកជាមួយនឹង Burger 1ធំមួយហើយនឹងកូកាមួយហ្នឹងហើយតាពីរៀលក្លាហេហើយអ្នកទាំងអស់គ្នាអាចមើលបានក៏គេអត់មានកបិតកបិតទេអ្នកទាំងអស់គ្នាឡើង fluffy ខាងណាសាច់មាត់នៅក្នុងហ្នឹងហើយឡើង juicy ទៀតហើយមិនដាក់ទឹកជ្រលក់ក៏មានរសជាតិឆ្ងាញ់ដែរសាច់មាត់នេះវិញអ្នកទាំងអស់គ្នាអាចមើលបានមកដល់នេះហើយហ្នឹងនៅស្រួយឆ្ងាញ់ទៀតមែនតាពីរៀលក្លាហាបានរបស់ឆ្ងាញ់ហើយគុណភាពទៀតហូណាបានតែមកបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ស្គាល់ឬអត់ទាន់បានសាករសជាតិទេអាចកុំសាកញ៉ាំឥឡូវហ្នឹងបានណាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំចាក់ឲ្យថ្មីថ្មី complete comment នៅខាងក្រោម